ោដ៏សកម្មប្លន់អ្នករត់ម៉ូតូដុបយកម៉ូតូបានសម្រេចតែកិច្ចខ្លួនមិនផុតពីសមត្ថកិច្ចជនសង្ស័យម្នាក់ត្រូវបានប្រជាពលរដ្ឋចាប់ស្វាគមន៍យ៉ាងចាស់ដៃក្រោយពីធ្វើសកម្មភាពភ្ជុំប្លន់យកម៉ូតូពីអ្នករត់ម៉ូតូដុបកាលពីវេលាម៉ោង9 6ព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2015នេះនៅចំណុចផ្លូវវិញស្រេងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យសមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យដែលឃាត់ខ្លួនមានឈ្មោះផៃវ៉ាន់ភេទប្រុសអាយុ23ឆ្នាំស្នាក់នៅសង្កាត់បឹងទំពុនខណ្ឌមានជ័យចំណែកប៉ាពួកម្នាក់ទៀតមិនស្គាល់ឈ្មោះមុនពេលកាត់ហេតុជនសង្ស័យទាំងពីរនាក់បានជិះម៉ូតូម៉ាកសុង C125 ប្រដាប់ទៅដោយកំភ្លើងខ្លីមួយដើមបានភ្ជុំប្លន់យកម៉ូតូសុង C125 សេរីឆ្នាំ2015ស្លាកលេខភ្នំពេញ 1AX8472 ពីជនរងគ្រោះជាអ្នករត់ម៉ូតូដុបរួចក៏ជិះកេះខ្លួនភ្លាមនោះកំឡុងល្បាតខណ្ឌមានជ័យបានប្រដេញក្រុមជនសង្ស័យរហូតគាត់ខ្លួនបានម្នាក់ចំណែកម្នាក់ទៀតដែលជិះម៉ូតូរបស់ជនរងគ្រោះបានកេះខ្លួនដោយសុវត្ថិភាពក្រោយគាត់ខ្លួនភ្លាមៗប្រជាពលរដ្ឋដែលនៅក្បែរនោះបានស្វាគមន៍ម្នាក់មួយដៃមួយជើងដោយក្តីមេត្តាមុននឹងប្រគល់ទៅឲ្យសមត្ថកិច្ចនាំខ្លួនទៅកាន់ប៉ុស្តិ៍នគរបាលស្ទឹងមានជ័យដើម្បីស្រាវជ្រាវរកមុខប៉ាពួកដែលកេះខ្លួនបាទស្វាគមន៍ដោយក្តីមេត្តាបងអ្នកម្ដាយមកជួយហើយបើសិនគាត់មិនមេត្តាគាត់ដាក់ដល់ស្លាប់បាត់បង់ជីវិតហើយមិនចាបាយមួយម៉ោងបាយខ្លាំងពេកហ្នឹងណាកុំឲ្យបាត់បង់ដល់អាយុជីវិតបាទយើងឃើញថាករណីប្លន់យើងឃើញថាមួយរយៈនេះគឺនៅតែមានករណីប្លន់ទោះបីជាអាជ្ញាធរគាត់មានការបង្ក្រាបហើយយើងក៏សរសើរដែរដែលអាជ្ញាធរបានធ្វើការបង្ក្រាបអន្តរាគមន៍ណាហើយយើងជាប្រជាពលរដ្ឋយើងចង់បានអញ្ចឹងហើយប៉ុន្តែអ្វីយើងចង់បានសំខាន់មួយទៀតនៅពេលដែលចោលទាំងអស់នោះត្រូវបានចាប់ខ្លួនហើយត្រូវតែមានការដាក់ទោសទណ្ឌយ៉ាងម៉េចមានច្បាប់ទម្លាប់ដាក់ទោសទណ្ឌយ៉ាងម៉េចឲ្យមានការរៀងចោលឲ្យមានការរៀងចោលមានន័យថាជាប់គុកម្ដងគឺរៀងមួយជីវិតតែម្ដងបាទព្រោះអីមុខសញ្ញាចោលខ្លះខ្លះវាដែរដែរទេបាទមេថាចេញចូលហើយចេញវិញហ្នឹងទៅវាមានអីវាក្រោយហ្នឹងទៅអញ្ចឹងវាសំខាន់គឺចង់ឲ្យមានការធ្វើម៉េចឲ្យមនុស្សនឹងរៀងចោលចា៎មួយទៀតហ្នឹងបងប្អូនសូមបកលឲ្យទៅសមត្ថកិច្ចទៅកុំទៅចាត់ការទៅវាយអីបើឆ្លុយវាយស្លាប់អីទៅយើងមានទោសទៀតពីបាទកញ្ញារែងស្អីបងប្អូនយើងគាត់តែងតែគិតថាពេលដែលឃើញរូបភាពវីដេអូដែលគេផុសដែលគេថតបានតាមកាមេរ៉ាសវត្ថិភាពអីផ្សេងៗតាក់ទងទៅនឹងករណីប្លង់តាក់ទងទៅនឹងករណីមួយអីចាឆ្អឹងហ្នឹងយើងពួកគាត់ចាឃើញថាពួកចៅអស់ហ្នឹងគឺអត់មានក្តីមេត្តាអញ្ចឹងជាប្រវត្តិគាត់នៅឃើញអញ្ចឹងគាត់ធំលេបបានហើយបាទគាត់ធំបានគឺគាត់ត្រូវប្រម្ដាយមួយជើងហើយតែធៀបពិតវាត្រូវតែមានការអន្តរាគមន៍ទៅតែជាសមត្ថកិច្ចរបស់ខាងសមត្ថកិច្ចណាបាទគាត់វាយជ្រុលដៃទៅស្លាប់ទៅយើងមានទោសបដាមិនអញ្ចឹងហ៎ចាអញ្ចឹងយើងប្រយ័ត្នទាំងអស់គ្នាហើយយ៉ាងណាក៏ដោយក៏ត្រូវតែមានទោសទណ្ឌឲ្យធ្ងន់ធ្ងរចំពោះចៅទាំងអស់នោះដើម្បីឲ្យមានការរៀងចាល់បាត់ចា